ចយន្តោពោធិយមូលសាក្យានੰនន្តវតនោអេវੰថ្វាំងវិជយោហោចយាសចយមង្គលេ បរាជិតបាលង្កេ សីសេបតវិបាខរេអភិសេកេសាពពុទ្ធិអនੰអាកបតបមាតតេប្រសម្មាសម្ពុត្រងញ៉ាំង ដែលត្រែកអរនៃ សាក្យាទាំងឡាយឲ្យចម្រើនព្រះអង្គឈ្នះមាហើយបានដល់នៅភាពជាបុគ្គលប្រសើរបំផុតត្រង់រាជរាជចំពោះធម៌ដល់ព្រះអង្គត្រាស់ដឹង អបរាជិតបាលា ជាជយមង្គលទៀមកលពតេប្រឹងត្រង់ចាត់ផានដីដោយជាស្លឹងឈួជាទីអភិសេកនៃប្រពន្ធក្រុមព្រះអង្គយ៉ាងណាមិញសូមឲ្យ ជាបុគ្គលមាន ជំនះชนะអសត្រូវយ៉ាងនោះឯងសនាកាតាំងសមង្គលੰសុពភិតាំងសុហធិតាំងសកណោសមហតាចសយថាំង មចារិស ពេលណាដែលសាទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិនពេលនោះឈ្មោះថាជានក្ខត្តរកល្អជាមង្គលល្អជាពេល ល្អជាបែន នៃអរុណល្អជាខណៈល្អជាយមល្អទានដែលបុគ្គលបានបូជាឲ្យដល់ព្រះម្ចាស់រីបុគ្គលទាំងឡាយក្នុងពេលនោះឈ្មោះថា ព្រះបជាល្អបតេ គណង្កាយកម្មងវាចាកម្មងបតខណងបតខណងមโนកម្មងបនិធិតេបតខណាក្នុងថ្ងៃនោះកាយកម្ម ឈ្មោះថានាំ ហើយមានសេចក្តីចម្រើនវិច័យកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនមโนកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើន ដែលប្រាថ្នាទាំងឡាយរបស់ អ្នកទាំងនោះក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនបទាំងខណានិកាត្វានលផន្តាធេបទាំងខណេបុគ្គលដែលបានធ្វើនៅកាយកម្មវិច័យកម្ម ដល់កាងគួរដល់សេចក្តីចម្រើនយ៉ាង នេះហើយក៏រមែងបាននៅប្រយោជន៍ដ៏ចម្រើនទាំងឡាយ។